ើថ្ងៃនេះមានបំណងអីខ្ញុំប្រាថ្នាដើម្បីឲ្យខ្មែរចេះរួមរស់គ្នាឲ្យចេះស្រឡាញ់ទឹកដីសម្ដេចសង្ឃរាជជួនណាតលោកថាសុខចិត្តស្លាប់ខ្លួនកុំឲ្យស្លាប់ជាតិកុំឲ្យស្លាប់ជាតិអាត្រង់ហ្នឹងហើយដែលខ្ញុំបង្ហើលោកហើយខ្ញុំជួនដីឡងប៊ីចហ្នឹងតាំងពីឆ្នាំ1975ខ្ញុំតស៊ូណាជាតិខ្ញុំវេទនាអង្គរវត្តជាពលឹងខ្មែរកោះត្រល់ជាពលឹងខ្មែរបឹងតបែកបឹងកក់ទន្លេបួនមុខសមុទ្រនាយករដ្ឋមន្ត្រីត្រួតអំណាច30ឆ្នាំមកដល់កូនទៀតហើយចង់មកកន្លែងប្រវត្តិសាស្ត្រនៅឡងវិញឃើញទេបងប្អូនឃើញទេខ្ញុំតស៊ូខ្ញុំសុខចិត្តស្លាប់ហ៊ុនម៉ាណែតមកឡងវិញខ្ញុំសុខចិត្តងាប់នៅកណ្ដាលថ្នល់ខ្ញុំលើកដៃចំពោះតែប៉ុណ្ណឹងខ្ញុំឈឺចិត្តណាស់ដែលយើងដែលបងរីគាក៏ថាជ័យមកខែហើយឲ្យវាកែប្រែអាជ័យយោសន្តិភាពហ្នឹងណាវាយោពាក្យហ្នឹងមកពីបព្វជិជនផងហើយរីចាយចន្ទុនហ្នឹងវានឹងធ្លាប់អញ្ជើញហ៊ុនសែនហ៊ុនម៉ាណែតមក2013ហើយមួយទៀតពូវាវាថាអូវាចង់រូបវានិយាយតែមាត់ទេបើអាតកម្មភាពវាមកបំបាយខ្មែរយើងនៅឡុងពេជ្រហ្នឹងទេបងប្អូនដូច្នេះយើងកុំធ្វើទៅតាមរបបហ៊ុនសែននឹងធ្វើហើយសូមបងប្អូនពេលណាដែលវាយកអាពាកជ័យយកសន្តិភាពទៅរត់អីផ្សេងសូមបងប្អូនមកបដកម្មពីពួកខ្ញុំអញ្ចឹងខ្ញុំមានយោបល់ប៉ុណ្ណឹងសូមជម្រាបលាឲ្យបងបាទបាទសួរទៅក្នុងនាមខ្ញុំជាអ្នកពីខាងក្រៅមកដើម្បីចូលរួមនៅកម្មវិធីនេះព្រោះហើយលោកពូបើកឡានប្រហែលម៉ោងមកខ្ញុំបើកឡានពីម៉ាដេស្តូហើយប្រហែលម៉ោងដែរលោកពូ3បងប្អូនបាទ6ម៉ោង6ម៉ោងគេគាត់បើកឡាន6ម៉ោងដើម្បីចូលរួមដូចនេះហើយលើក្រោយបើមានពាក្យនឹងទៀតសូមបងប្អូននៅទីក្រុងឡុងបិចចូលរួមជាមួយពួកខ្ញុំបាទនឹងហើយបាទខ្ញុំចូលរួមនេះដោយសារតែខ្ញុំមកបានឬក៏ប្រឆាំងនឹងពាក្យដែលមិនត្រឹមត្រូវនៅក្នុងទីកន្លែងនេះនឹងពេលវេលានេះពេលវេលានេះគឺពេលវេលារដូវកាលជើងចូលឆ្នាំយើងសុំសេរីសុស្ដីពោជ័យពីប្រទេសបដាខាងថ្មីណាយើងមិនគួរដាក់ពាក្យជោគដល់តែជ័យយោឬក៏ណែអសន្តិភាពទេអរគុណទេបាទអរគុណសន្តិភាពទេព្រោះប្រទេសនេះគឺប្រទេសទីសេរីភាពទៅហើយគឺមេត្តាបីគឺបីតាណែអសន្តិភាពនៅប្រទេសនេះបាទហើយតែពេលយើងពាក្យសារនេះហើយដែលយើងចង់ថាមិនឲ្យមានពាក្យនឹងគ្រប់កាត់ពាក្យនេះឡើងបង្កើតដោយសារតែមានបុគ្គលមួយចំនួនដែលបង្កប់នៅក្នុងទឹកដីសហរដ្ឋអាមេរិកឲ្យមានការយល់ច្រឡំឲ្យបងប្អូនយើងនឹងយល់ច្រឡំឃើញថាខ្មែរមិនត្រូវគ្នាឬក៏សង្គមនឹងមិនត្រូវគ្នាសហរដ្ឋនឹងមិនត្រូវគ្នាបានជាមានពាក្យថាជោគជ័យមកន័យថាមានកលយុគគឺសង្គ្រាមបានយកជ័យជំនះណាមួយបានមកបង្កើតជាជ័យជំនះហើយបើសន្តិភាពនេះគឺសន្តិភាពគឺមានរួចទៅហើយសន្តិភាពនេះគឺមានសន្តិភាពនោះគឺយូរអង្វែងរាប់ឆ្នាំមកហើយហើយយើងជាជនភៀសខ្លួនយើងជាពលរដ្ឋអាមេរិកខ្មែរអាមេរិកនេះយើងសូមឲ្យមានសេរីភាពហើយរដូវកាលនេះសូមឲ្យមានសេរីភាពហើយនិងសេរីសុខស្ងាត់របស់គ្នាតាមស្មីដល់គ្នាដើម្បីទេវតាចាំបីឲ្យពួកអជិរបស់គ្នាឲ្យបាយយើងបានសុខសាន្តរបស់គ្នាប៉ុណ្ណាសូមឲ្យមានreal សន្តិភាពពិតប្រាកដក្នុងហ្នឹងហើយហ្នឹងហើយសូមឲ្យមានសុខភាពមានសន្តិភាពប្រាកដហើយមានជោគជ័យប្រាកដនៅក្នុងខ្មែរកុំឲ្យមានពាក្យកោះបោកឆោបោកសំងៃនេះគឺពាក្យឆោបោកទេតែពាក្យថាសន្តិភាពនោះឬក៏អគុណសន្តិភាពនោះបាទ
អត់មានជ័យយោធនភាពនៅក្នុងទីទីនេះទីនេះមានជួយទៅហើយបាទបាទអរគុណលោកពូអរគុណលោកពូអត់មានបងប្អូនណាមានយោបល់មានអីទៀតទេអូចាំជើញជើញជើញអំហើយលោកអំលោកអំឈ្មោះអីដែរខ្ញុំឈ្មោះសសុភីហើយលោកអំនៅណានៅឡុងបិចទាំងឯងអូខេអរគុណលោកអំដែលបានចូលរួមថ្ងៃនេះចានទោះបីថ្ងៃក្រោយយ៉ាងម៉េចក៏ដោយក៏លោកអំចូលរួមដែរបាទបាទខ្ញុំចូលរួមពីព្រោះថាពាក្យសន្តិភាពនេះគឺខាងហ៊ុនសែននឹងវាដាក់នឹងដើម្បីបន្លំគេទេជាសន្តិភាពខ្លែងខ្លាយព្រោះស្រុកខ្មែរយើងគឺថាសន្តិភាពគឺថាព្រោះថាវាមិនមានការចាប់ដាក់គុកមិនមានស្អីស្អីទាំងអស់ឥឡូវសន្តិភាពអីបើសិនជាដៃហ៊ុនសែនចេះតែប្រគល់ឲ្យយួនណាឥឡូវកោះត្រង់ទាំងមូលប្រគល់ឲ្យយួនទៅទៀតណាហើយនៅកម្ពុជាក្រោយមកប្រៃនគរ21ខែណាអើអើឥឡូវយួនគឺគ្រប់គ្រងយើងគឿនបើសន្តិភាពអីហើយយួនវារដ្ឋាភិបាលយួនរដ្ឋាភិបាលកុម្មុយនីសគឺសម្លាប់ប្រជាជនខ្មែរច្រើនណាស់សម្លាប់ប្រជាជនលាវច្រើនណាស់លោកនាងមកដល់ផ្លូវនៃសង្គ្រាមស្រុកយួននេះគឺថាសង្គ្រាមវាមានទីមានទឹកដីយួនយួនយកដីខ្មែរយួនយកដីឥឡូវ2024ថាយើងនៅតែគេនៅតែធ្វើបាបយើងជាស្រុកខ្មែរតែធ្វើបាបយើងទៀតព្រោះថាហ៊ុនសែននេះវាជាកុម្មុយនីសវាជាបរិបទនការវាយកនៅតែយកដៃគឺតែយួនវាចេះតែពៀនតែទឹកដៃតាមប្រពន្ធវាចេះតែខាត់ទីវាទីហើយប្រជាជនខ្មែរយើងនៅធ្វើសេរីយកានៅម្ដុំនឹងដូចតែយើងអត់ត្រូវការចេះយកសន្តិភាពនៅទីក្រុងឡាបិចទេចាចាអរគុណលោកអូខេវាយើងមកចូលរួមបដកម្មនៅថ្ងៃនេះសូមបងប្អូនប្រជាពលរដ្ឋខ្មែរដែលនៅក្នុងទូទីនឹងមេត្តាជ្រាបថាយើងមិនចង់ឲ្យមានព្រឹត្តិការណ៍នេះកើតឡើងទេក៏ប៉ុន្តែយើងបានតស៊ូមតិអស់ពេលជាង1ខែមកហើយគេនៅតែប្រកាន់ចំហថាគេនឹងមិនដូរពាក្យ Bravo សន្តិភាព Bravo Peace មានន័យថាជាយោសន្តិភាពដូច្នេះយើងអត់ចង់ឲ្យប្រើពាក្យជាយោសន្តិភាពនៅក្នុងទីក្រុង Long Beach មកពីនៅក្នុងទៅទីក្រុង Long Beach អត់មានសង្គ្រាមអីណាសង្គ្រាមនៅណាអ៊ុយក្រែននៅអ៊ីស្រាអែលនៅណានៃប្រទេសនោះផ្សេងប៉ុន្តែពួកនឹងខូចគេចង់បើចំណេញនយោបាយគេចង់ប្រើភាសាអរគុណសន្តិភាពក្នុងស្រុកខ្មែរហើយគេមកចង់ប្រើភាសាអាចយកសន្តិភាពនៅទីក្រុងឡុងបិចទៀតដូច្នេះយើងបានប្រកាសជាដាច់ខាតថាយើងមិនព្រមបាទដូច្នេះចង់បញ្ជាក់មកយើងបានជោគជ័យមែនជោគជ័យដែលយើងបានឃើញគឺពួកនឹងអត់ហ៊ានប្រើជាយកសន្តិភាពទេគេដាក់សរតូចគេដាក់សរតូចទុយមើលចុះឃើញឃើញទេខ្ញុំអត់មានបានខ្ញុំសូជ័យយកបាទអត់មានប្រសិទ្ធភាពទេបាទដូច្នេះអរគុណតែគេមិនប្រើពាក្យសន្តិភាពអរគុណមកប្រើវិញល្អមើលចាអរគុណបងស្រីអរគុណចាយើងឃើញថាយើងទៅវិញត្រឹមមកវិញនិងត្រឹមមកវិញខ្ញុំសូមឲ្យបងប្អូនបែរទេពីដកចែកស្រីទៅជាយោអត់មានអត់តែពិសេសជាយោហត់តរេអូអត់ទៅស្អីចឹងទៅពីអត់មានជាយោរ៉ាយើងត្រូវប្រើត្រូវប្រើពីអូសាតោចូលចាំមកពីដីឆ្នាំថ្មីចឹងទៅបាទមានសន្តិភាពទេសន្តិភាពសន្តិភាពសន្តិភាពក្នុងខ្មៅយើងបានតបមកទៅយើងបានជោគជ័យ
អរគុណបងប្អូនដែលមកពីគ្រប់ទិសទីឥឡូវបាត់អស់ជាពាក្យកដាលហើយបងទៀងទៅគ្មានបាយណាណីអស់ក៏ទៅណាដូចចាំទីញ៉ាំបងចាបងដល់ពីមិនមកដូចនេះដូចនេះបាត់ជើងខ្ញុំជើងបងបាទយើងបាននិយាយរួចហើយយើងបានជម្រាបប្រាប់ទៅបងប្អូនយើងថានៅក្នុងការចូលរួមបັດកម្មនោះគឺហើយយើងបានសម្រេចនៅគោលដៅរបស់យើងហើយក៏មកផ្លែនៅគ្រប់ទីទីបាទនៅផ្លែនៅគ្រប់ទីទីជាពិសេសអ្នកដែលនៅប្រទេសជាតិទឹកដីទាំងអស់ហ្នឹងកុំខ្លាចកុំយឺតនឹងការតស៊ូមតិពីព្រោះអីគូប្រាច់ការបើកាលណាយើងមកខ្លាចនៅកន្លែងនេះទៀតពេញពីកាលពីឆ្នាំ2017យើងបានឃើញយើងឃើញហ៊ុនម៉ាណែតឃើញអីមកប្រងហែកក្បួននៅកន្លែងនេះពេលនោះយើងបានធ្វើបាតកម្មមួយយ៉ាងឡារឹកធ្វើឲ្យហ៊ុនម៉ាណែតបាត់សមុខ7ឆ្នាំបាទបាត់មុខ7ឆ្នាំឈប់មកទីក្រុងឡង់ប៊ីឈប់ហ៊ានមកកន្លែងនេះឥឡូវនេះចេញមកប្រលោះមកទីទីនេះចាប់ដេញត្រួយពួកខែខូចទាំងអស់ហ្នឹងព្រោះពួកនេះធ្វើបាបខ្មែរនៅក្នុងស្រុកខ្មែរមិនអស់ចិត្ត